កុសលត្រូវឆេះដោយភ្លើងលោភៈមុខមាត់ស្រស់បោះព្រោះបានជួបជុំរងទុកពាន់ភ្នំយំព្រោះព្រាត់ប្រាសយប់មានដួងខែព្រោះមេឃស្រឡះលោភលន់ឥតខ្មាស់ព្រោះប្រាថ្នាធំសទៅជាខ្មៅព្រោះលុយដៅចុះត្រូវទៅជាខុសព្រោះតែគំនុំដំបៅមិនសះព្រោះខ្ទុះវេកុំដើមឈើរលំព្រោះដាច់ឫសគល់ក្នុងផ្ទះងងឹតព្រោះបាត់បង្អួចចោលហ៊ានចូលលួចព្រោះកម្មឲ្យផលអាក្រក់ថាល្អព្រោះតែមិនយល់វងវែងវិលវល់ព្រោះអវិជ្ជាដំកើងរឹកខ្ពស់ព្រោះតែភ្លេចខ្លួនផ្ដើមរឿងគុំគួនព្រោះតែអេសាកើតជាចំលោះព្រោះឥតមេត្តាហ៊ានពោលមុសាព្រោះតែចង់ឈ្នះបាត់បង់ខន្តីព្រោះតែហិង្សាបាត់បង់ធរអាបន់ត្រូវវិន័យដើមថ្នោតដាច់កព្រោះតែរន្ទះបូជាសំពះព្រោះតែជ្រះថ្លាគុណធម៌ធ្លាក់ទាបព្រោះលៀបទាញចុះសិលដាច់ធ្លាយសោះព្រោះតែតណ្ហាលោភៈនាំចង់បាត់បង់បញ្ញាទោះរៀនធម៌អាក៏ពុំងាយចេះមានតិចខ្វះតិចព្រោះលៀបឥតកើនមានច្រើនខ្វះច្រើនព្រោះកើនកិលេសចាប់ផ្ដើមសន្សំព្រោះលៀបបញ្ចេះកុសលត្រូវឆេះព្រោះភ្លើងលោភៈ